สดายเนี่ยอ๋อคือจูบจมวยย้อมมาดองเตียนเฮ้ยน้อยเนี่ยอ๋อคือวิจารณ์ได้เทวลาหนับใบแต่อ๋อคนดาวโปรโปรเดบันจุยติงไอเทมบลูปรินก็โดยจีแอมเบอร์ให้ติงซัดติงเมย์ติงสกินติงไอ้นั่นจ้ะก็อ๋อคนปุกวัดคลังเหม็นแต่เดบันจุยสปอร์ตเซอร์วิสจ้ะหายหือมួយទៀតគឺខ្ញុំចង់និយាយនោះគឺពាក់ព័ន្ធនឹងអ្នកដែរតណែអ្នកអរគ្នាតណែខ្លាំងហ្មងដាក់អស់សត្វតវៃសត្វគេដែលដាក់ផាសៀវដាក់អស់សត្វតវៃកលែងស្មីធីអស់សត្វតវៃអាកលែងថាច់ក្រាស់របស់គេអាមូលមូលហ្នឹងអ្នកអរគ្នាស្គាល់ហើយខ្ញុំភ្លេចឈ្មោះវាបាត់ហើយខ្លាចអានទៅខុសអញ្ចឹងណាអឺដាក់អស់សត្វតវៃអាកន្លែងនឹងរបស់គេហើយដល់ពេលខ្ទេចទៅអញយកអាយធីមក្នុងនឹងអញ្ចឹងណាហើយសត្វរបស់គេក៏អញ្ចឹងដែរសត្វរបស់គេដាក់ផាសៀវអស់សត្វតវៃហើយដល់ពេលសត្វគេងាប់អញយកអ៊ីមផ្លែនយកទៅថែមសត្វថ្មីរបៀបអញ្ចឹងណាអ្នកនរគ្នាហើយនិយាយទៅអត់ការងារធ្វើទេអត់គិតថាខំប្រឹងលេងខំប្រឹងហ្វាមខំប្រឹងហូខ្លួនឯងទេគិតតែដើរបំផ្លាញគេដើរធ្វើមិនខុសវិធីលួចរបស់គេអញ្ចឹងណារបៀបអញ្ចឹងណាហើយត្រែមនឹងក៏ខ្ញុំស្គាល់ដែរខ្ញុំចាប់បានបដាបដាហើយគ្រាន់តែថាខ្ញុំទុកពេលឲ្យលេងឲ្យសុបាយចិត្តមួយថ្ងៃពីរថ្ងៃសិនចាំមើលតានៅតាធ្វើអាទង្វើអស់នឹងទៀតគឺខ្ញុំបែនចោលមកត្រែបហើយខៀលទេហើយខៀលសាច់ចោលអស់បងចាបាច់ຕົកទេបើថាមើលទៅវេទនាលេងអត់ចេះលេងអត់ចេះហូររបស់ជារបស់ខ្លួនឯងតែចាំតាដាបំផ្លាញយករបស់គេអញ្ចឹងណាអញ្ចឹងហើយមិនបាច់លេងទេហ្នឹងហើយឲ្យគាត់សប្បាយចិត្តមួយថ្ងៃពីរថ្ងៃសិនតែចាំមើលតានៅតែបន្តធ្វើអាទង្វើបែបហ្នឹងទៀតគឺមិនຕົកទេຕົកទៅក៏មិនចំណាយដកចេញក៏មិនខាតដែរអ្នកអរគ្នាគឺយើងបែនចោលឲ្យឃៀសັດឃៀតះចោលមកឲ្យផុតផុតពី server កុំឲ្យនាំចង្រៃដល់គេអញ្ចឹងណាហ្នឹងហើយកុំឲ្យរំខានគេនាំរឿងនាំអីដល់គេហើយរឿងលួចពងសត្វរបស់គេចាក្លិចចូលក្នុងផ្ទះគេលួចពងសត្វរបស់គេឬមួយក៏គេដាក់ខ្ចោះចោលអញ្ចឹងគេបើកទ្វារទៅហត់ចូលពីក្រោយគេទៅដល់លួចពងសត្វលួចអីគេអញ្ចឹងណាអាហ្នឹងក៏ប្រយ័ត្នខ្លួនដែរប្រយ័ត្នតាម្ចាស់គេចាប់បានហើយគេ screenshot ឈ្មោះឲ្យខ្ញុំក៏ខ្ញុំចូលបែនភ្លាមភ្លាមហ្មងអ្នកអរគ្នាបាច់តុកទេនឹងឯអ្នកគ្នាវីដេអូនឹងមានតែប៉ុណ្្នឹងទេចាំយើងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ